អញ្ចឹងពួកហ្នឹងឯងជាចោលប្លង់ថ្ងៃមុនមែនហើយគឺជាយើងអញតាមរកយូរហើយអញ្ចឹងពួកហ្នឹងឯងជាចោលប្លង់ថ្ងៃមុនហើយចង់រំលោភសិទ្ធិការទៀតប៉ុន្មានហើយអើពួកអាចចម្រៃអស់ឯងថ្ងៃនេះជាថ្ងៃសួយរបស់ពួកឯងហើយឯងមានសមត្ថភាពចូលមកពួកឯងទៅបដៅវាពួកអានេះគ្មានបានការមែនណាជួយឲ្យទៅស្អីទៀតណាអើយសិទ្ធិការត្រូវចោលចាប់ហើយចោលនោះគឺជាលោកងួនដែលអ៊ំពេញចិត្តហ្នឹងឯងហើយចោលដែលប្លន់ប្រាក់អ្នកភូមិក៏ជាគេចាប់ចម្រិតសិទ្ធិការក៏ជាគេដែរពុទ្ធោឃើញអត់មនុស្សខ្លះល្អតែមើលទេតែប្រើការមិនបានសិទ្ធិការកុំតែវិច័យជួយកុំឲ្យខ្លាចជាប្រពន្ធរបស់ចៅបាត់ហើយអ៊ំវាចង់ខ្លាចទៅជាស្អីក៏ខ្លាចទៅព្រោះសាច់ម្ដុំនេះយើងបានកាត់ចោលបាត់ទៅហើយអូនអូនកំពុងនឹកពុកមិនខៅមែនទេចាបងរឿងអីមិនសប្បាយចិត្តថ្ងៃនេះគឺជាថ្ងៃមង្គលរបស់ពួកយើងទាំងពីរមិនអីទេចាំយើងរៀបចំពិធីជប់ចាំបងជូនអូនទៅសុំកម្មាទោសពុកណាមិនដែរល្អតាបងយប់ហ្នឹងយើងផឹកឯណាណៃម្ដងអញ្ចឹងបងសម្រេចថាអញ្ចឹងហ្នឹងណាបងពេ